ម្ចាស់សន្តាគារធ្វើពីមាសដំបងគេបង្អស់នៅទីក្រុងហូជីមិញប្រកាសដាក់លក់ដើម្បី របស់សាព័រមៀនវិនិច្ឆ័យអេក្សប្រេសលោកងុយយិនហុយដងម្ចាស់ហាងធ្វើពីមាសបានប្រាប់អ្នកសាព័រមៀនថាការដាក់លក់សន្តាគារនេះគឺដោយសារតែក្រុមហ៊ុនខ្វះខាតថវិកាសម្រាប់បង់ថ្លៃសំណងទៅបុគ្គលិកនិងការប្រាក់ម្ចាស់សន្តាគាររូបនេះបានបន្តថាបច្ចុប្បន្ននេះមានអ្នកវិនិយោគ10អ្នកកំពុងចាប់អារម្មណ៍ចរចាតម្លៃដោយផ្ដល់ឲ្យតម្លៃ250លានដុល្លារអាមេរិកគួរបញ្ជាក់ផងដែរថាគឺជាសន្តាគារធ្វើពីមាសដំបងគេ នៅទីក្រុងហាណូយសន្តាគារនេះត្រូវបានសម្ពោធនៅខែកក្កដាឆ្នាំ2020ជាមួយនឹងការវិនិយោគចំនួន100លានដុល្លារអាមេរិកទើបតែគ្រប់ការរចនាផ្នែកខាងក្រៅនិងគ្រឿងសង្ហារឹមខាងក្នុងរបស់សន្តាគារត្រូវបានគ្របដណ្ដប់ដោយមាសសន្តាគារ24បន្ទប់ដោយតម្លៃបន្ទប់មានរហូតដល់1000ដុល្លារក្នុងមួយយប់សិប្បកម្មសាប៊ូស្ថៃធី មានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ